ជសានជ័យបាទជ្រៃមាសាកតេជោសានជ័យមកពីខាងវត្តបាទជ្រៃមាសាកព្រែកដំបងមុខកំពូលខេត្តកណ្ដាល ចា បាទចំណែកឯខ្សែទឹកខាងក្រៅគឺ សូមអរគុណណាស់មើលស្ដាប់ចិត្ត កំហែងសវណ្ណកុមារមហាទេពបាទប្រហាក់ប្រហែលគ្នាទេបាទគូពីរនេះប្រហាក់ប្រហែលគ្នាទេ ចាអ្នកក្រុមយ៉ាងណាក៏ដោយកម្លាំងទុកបងត្រូវតែបែកអីហាត់ដាក់មកហើយ បាទគូនេះគឺប្រហាក់ប្រហែលគ្នាទេបងប្អូន កូនណាក៏ដោយ ខ្សែទឹកខាងក្រៅប្រៀបតែបន្តិចទេបាទខ្សែទឹកខាងក្រៅសវណ្ណកុមារមហាទេពបាទកំហែងសវណ្ណកុមារមហាទេពខ្សែទឹកខាងក្រៅចំណែកខ្សែទឹកខាងក្នុងគឺបាទជ្រៃមាសយើងទេវត្តជ្រៃមាសសាគរបាទព្រៃកំបងមុខកំពូល អូសំទោសបងសំទោសតែតែខាងក្រៅជ្រៃមាសជ្រៃមាសនៅក្រៅទេនៅច្រឡំគឺជ្រៃមាសនៅតែខាងក្រៅកំហែងស្វាមហាទេតែតែខាងក្នុងបាទផាកហើយទៀតតែតែខាងក្រៅមកមុខបន្តិចទេតែតែខាងក្រៅគឺគឺតាតាជ័យមកពីខាងទៅកំងមុខកំពូលបាទមានព្រៀបដល់បន្តិចទេតែតែខាងក្រៅតែតែខាងក្នុងតាមឲ្យស្វាមហាទេមកពីខាងស្បែកក្នុងបាទមកតាមដូចគ្នាដែរបណ្ដាទេជ្រៃមាសនេះល្អមែនទែនមកដកឲ្យជ្រៃមាសជ្រៃមាសសាកល តាមដូចគ្នាកំពុងកដោហ្នឹងហើយ ដៃស្មាត់មកទេ អត់តាន់ទេបាទខាងក្រៅជាឧបបានទេជំនះគឺសេនីសាកលឌីគ្រូសាជ័យបងប្អូនយើងនិយាយចេះសមាធិ